បតកខបងអានអសឲ្យបងស្ដាប់បងណៃមើលអសតាំងពីកខរៀងទៅកុំជុំណាពើពុកម៉ែគាត់មិននៅទេកុំយំមីមេពុកម៉ែទៅស្រែគាត់ទៅធ្វើការបងសុតពូនចាំស្ដាប់សូរសព្ទអក្ខរាភាសាកុំជុំអីបូនណាមើលបងសុតអានសរសេរផ្សេងចិត្តណាំងស្រាំងខ្មែរខំរៀនហើយខែលំអានបូរាណកខកខងចឆចឆញដធដធណតធតធណបផពពមយរលវសហឡជាចំណង33រាប់តាំងពីកដល់អមួយក្រុមមាន5ខ2យកដល់អ8មិនពេញសាច់ក្តី4 8អសពុំត្រឹមស្ដាប់បងស្ដីបរិយាយប្រាប់អូនណាស្រោប្រលឹងបងប្អូនត្រូវដឹងអាសទាំងនឹងគឺថាផ្សេងចិនងអក្ខរាយកមកសំគ្នាកើតបានជាពីងជាសັບវិញឬក្លីតាមនៃសេចក្តីវិភៀងកុំឡាយនៅគ្នាងៀងទៅខំភាសាដតេគួរគិតលោកលែងរសាតម្លៃអសអលត្រើត្រឹមការខំគិតឃើញងាយចេះឆាំជាងឆញញឹមដឹងខានថែអ្នកនឹងតើថ្លៃទៅធ្វើឬនាងប៉ិនប្ដាមពីភាមនាងយើងរៀននៅគង់សាលាទាំងអរឹងរើលើយល់ទេ